Hello សួស្តីអ្នកនរថ្ងៃនេះវិលត្រឡប់មកជួបខ្ញុំម្ដងទៀតហើយពីមួយរយៈនេះខ្ញុំខានចេញវីដេអូយូរខ្លាំងមែនទែនគ្នាយើងហើយវីដេអូនេះផងដែរខ្ញុំថតយូរហើយគ្នាយើងហើយក៏កាត់វារួចរាល់អស់ហើយតែមិនទាន់បានបញ្ចូលសំឡេងឥឡូវខ្ញុំត្រឡប់មកវិញហើយជាមួយនឹងហ្គេមដាំដំណាំគ្នាយើងហើយឃើញពួកខ្ញុំ5នាក់ឈរនេះឈរចាំរំគ្នាយើងគឺថាចាំគេចាក់បាសមកវាយឡើងទាំងអស់គ្នាប្រហើយតែសំខាន់ចាំគេយូរណាស់ហើយមិនទាន់ឃើញមានណាគេចាក់បាសឲ្យរំសោះ ហើយហ្នឹងឯងគ្នាយើងខ្ញុំខានធ្វើវីដេអូយូរដល់ពេលចេញមកសារនេះ style រៀងប្លែកតិចឯងគ្នាយើងហើយចាំយូរពេកហ្នឹង bro នោះស្រែកថាគាត់ថាគេលក់ពងថ្លៃហើយទៅគាត់ទៅទិញខ្ញុំថាកុំតន់ទៅឯងចាំរំសិនគាត់រត់ទេគាត់ដើរទៅហើយនោះគាត់ដើរទៅទិញអាពងឲ្យគេពណ៌ឲ្យតងគ្នាយើងហើយដើរទៅដើរមកហើយចុះចុះឡើង bro HH នេះគាត់ទៅដែរខ្ញុំសួរគាត់ប្រញាប់ទៅណាមិនទូ NPC នេះដើរទៅដែរអូអត់កើតទេអត់កើតទេគេទៅអស់ហើយហើយគ្នាយើងទៅអស់ហើយយើងចាំកាលទុកឲ្យ bro នឹងនៅម្នាក់ឯងទេនេះ bro នេះក៏ទិញមកកាន់ប្អួតគេយ៉ាងសង្ហានេះធ្វើការខ្ញុំធ្វើការដើរទៅទិញមួយដែរឯងនេះអាពងនឹងខ្ញុំទិញឲ្យបើកកដែរបានអាល្អសោះហើយឃើញចឹងមែនថ្លៃណាស់គ្នាយើងឡើង50លានតែខ្ញុំទិញមកមិនដែលបើកបានរបស់ល្អអីមិនឥឡូវបន្ទាប់ពីទិញរួចរាល់ហើយធ្វើការដើរមកកន្លែងយើងវិញរងចាំគេចាក់បាសបាទថាអាពេលហ្នឹងសប្បាយខ្លាំងមែនទែនគឺរាំរហូតហ្មងហើយឥឡូវយើងធ្វើការមកជួបជុំគ្នាវិញហើយនិយាយគេកាន់ពងទាំងអស់គ្នាអត់តា bro មួយនោះប្រហែលជាគាត់ក្រខ្លាំងហ្នឹងមើលទៅអត់មានលុយទិញគេបន្ទាប់ពី80ម៉ោងក្រោយមកបណ្ដាច់ចិត្តលើកពងលង្កាកយកមកកាន់ នឹងនិយាយថាមកយើអីខឹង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  ពេលវេលាយើងរងចាំក៏បានមកដល់ហើយបើឡើងនេះយើង Shell, meat, lettuce, cheese, shell, meat, lettuce, cheese, shell, meat, cheese, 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 cheese. It's raining tacos. Raining tacos. Raining tacos. It's raining tacos. It's raining tacos. Raining tacos. Raining tacos. Lettuce, cheese, shell, It's raining tacos. Tacos. បាទបន្ទាប់ពីរាំចាប់ហើយធ្វើការបំបែកជួរគ្នាទៅមើលគេលក់អីលក់អីខ្ញុំក៏មកមើលសង្ឃឹមតែគេលក់របស់ល្អល្អតែមិនចូលមកមិនដែលឃើញគេលក់របស់ល្អស្អីម្ដងទេតាំងពីលេងមកទិញបានអាដើមចុងក្រោយតែមួយនេះឡើយយើងធ្វើការដើរលេងសិនមកបាទនេះយើងនិយាយទៅគ្នាយើងអាពេល update ហ្នឹងណាចិត្ត update សល់2ម៉ោងហ្នឹងមិននិយាយគ្នាយើងងាកមេឃងាកយប់ងាកងាកភ្លៀងងាកងាកផ្ទះបាញ់ហ្នឹងទៅមករហូតដល់ដាច់ទៅគ្នាយើងឥឡូវខ្ញុំធ្វើការមកមើលទឹកទៅគេលក់ទឹកពណ៌ខៀវមួយដើមពណ៌មាសមួយដើមអស់ហើយហើយទៅការមកផ្ទះយើងវិញមកមកពើលពៅខ្ញុំនេះយើងនេះលពៅខ្ញុំបានអិនតនូមកគ្រាប់អីនេះយើងហេពងទៅសោយតំណាំសុកសុកណាស្រាប់តពូនោះចាក់បាសទៀតបណ្ដោយ ឈប់ទៅនេះគឺ smoke plan for real សេនាលមកថាដូ You feel for real. ពីមុនដូចជាចោលសមុទ្រឥឡូវដូចជាគេប្រយុទ្ធគេឆ្ងល់មិនមិនចេញប្រយុទ្ធ Cause ទៀងខ្ញុំមិនទាន់ទៅលត់គេថាខ្ញុំមិនចេះអត់ចោទោះធ្វើត្រូវខ្ញុំនៅតែខតែភ្លេចតែឡើងដល់ជាមកបាត់ហួរដឹងវាទៅណា For real, for real, so that it's time to chill. No way, it's time to kill. ពួកអាអត់កំណត់វាដេកចង្កាត់ចាំតែជំទាវពួកអាអត់កំណើតបើសិនអញសោ you die for real, like elementary school. ពួកខ្លះបានទៅពួកយើងចាក់បា គឺថាឮភ្លេងបានទេរត់មកជុំគ្នាអញ្ចឹងបណ្ដោយរាំចប់បំបែកជួរគ្នាធម្មតា ធ្វើចឹងធ្វើអីហ៎បាននេះមកវិញ មិញហ្នឹងយកប្រច័នខៀវឥឡូវយកប្រច័នក្រហមហីខ្ញុំធ្វើការដើរមកមើលគេលក់បាទគេលក់អីខ្លះ bro នេះមកតោងដូចស្វាអញ្ចឹងលុយយើងមានច្រើនដែរទិញទិញចោលនេះយើងនេះអាចេកនេះលក់មិនសូវបានថ្លៃទេដែលលពៅនេះគេយកដាក់ធ្វើកលិចមិនទេបានប៉ុនប៉ុណ្ណានេះបើខ្ញុំធ្វើមិនដែលបានធំគេសោះយកអីវ៉ៃអីវ៉ាន់មកដាក់រៀបចំមិនទាន់ស្រួលបួលផងពូនោះថាដល់ម៉ោងគេចាក់បាសទៀតហើយក្មេងៗ អ្នកក្លុកលេងតែខ្ញុំក្លុកណែខ្ញុំក្លុកទីក្រុងក្លុកណាបានកុំក្លុកប៉ះខ្ញុំអាចធ្វើខ្ញុំល្អទៅមុនអ្នកដេកគឺក្រុមជាធំវ៉ាសុំខ្ញុំរំមកដើម្បីយកជើងគ្នាខ្ញុំស្ទើរ បាទគឺថាបន្ទាប់ពីរំអស់ចិត្តអស់ចង់ហើយគឺថាបែកជួរគ្នាទៀតហើយលើកនេះមក4នាក់ឯ bro នោះប្រហែលជាទៅផឹកកាហ្វេញ៉ាំកាទៀវណាបាត់ហើយខ្ញុំធ្វើការមកមើលកន្លែងគេលក់ក្របពូជសិនបាទលក់អាដើមចុងក្រោយមកល្អគឺថាអត់ទាំងអស់ហើយតពីនឹងមក bro NPC គាត់សុំ apply ឈើមូនក្រហមមូនខៀវវិញខ្ញុំហើយខ្ញុំថាចាំខ្ញុំឲ្យអត់អីទេខ្ញុំដោះរួចអស់ហើយខ្ញុំហៅគាត់មកក្រៅខ្ញុំរកឲ្យគាត់ពេលចុះឡើងចុះឡើង bro នេះគាត់មកណានៃ bro ហ្នឹងគឺរំខានគេត្មងណាហើយខ្ញុំបាក់ឲ្យជាខ្លាំងហើយគាត់នៅតែឈោចឹងមកឈោបេះបេះយើងដល់ពេលខ្ញុំឲ្យទៅបានគាត់ដែរគាត់យកទៅបាត់ bro NPC នោះអត់ដកក bro នឹងមកកោគេកោឯងដល់កហើយបន្ទាប់ពីនឹងមកខ្ញុំធ្វើការដើររកឲ្យគាត់ទៀតហើយដើររកចុះដើររកឡើងគាត់ប្រាប់នេះកន្លែងនេះកន្លែងនេះហើយខ្ញុំក៏ដើរប្រមូលឲ្យចឹងទៅហើយ bro នេះបានឲ្យខ្ញុំមួយមិញហ្នឹងយកមកឌឺ bro NPC នោះទៀតនិយាយក្នុង Discord នឹងវល់គ្នាយើងឥឡូវយើងធ្វើការដើររកអាមូលនឹងទៀតសិនមកឥឡូវយើងបេះបានមួយទៀតហើយបេះបានមួយទៀតហើយបាទយើងយកចេញក្រៅមកខ្ញុំក៏ហៅថា bro NPC ខ្ញុំរកបានទេ bro ហើយតមកខ្ញុំក៏ឆ្ងល់ថាចុំអា quest ហ្នឹងដោះម្ដងហើយយើងចង់ដោះទៀតបានអត់ខ្ញុំសួរ bro នោះសួរអំទូអត់ឆ្លើយទេខ្ញុំក៏សាកចុចមើលតែវាអត់ឃើញលោតឲ្យសោះហើយមិនទោះក្រោយមកហ្នឹង bro នោះក៏ថាបានគឺថាបានខ្ញុំសួរគាត់ថាធ្វើម៉េចហើយតែគាត់ឆ្លើយថាបានហើយខ្ញុំសួរគាត់ក្នុង Discord សួរថាធ្វើម៉េចទៀត bro ហើយគាត់ប្រាប់ថាឲ្យទិញអាទីតុយនោះ500លានទៅធ្វើ quest បានហើយហើយខ្ញុំសាកចុចមើលហើយឃើញកន្លែងគេឲ្យទិញចុចទិញហ្មងហើយហើយក៏ខ្ញុំសាកចុចដោះ quest វាលោមើលលេងចុចទៅដោះបានមែននេះយើងហេប៉ុណ្ណេះខ្ញុំទុកដោះខ្លួនឯង bro NPC នោះសុំលើមលេងឲ្យឯបាទ អូណាគេធ្វើចឹងឯង ហើយបន្ទាប់ពីហ្នឹងមកខ្ញុំបានសភៅមកមួយខ្ញុំធ្វើការចុចបើកផ្សងសំណាងមកនេះបាននេះគេរបស់គុណភាពនេះយើងនិយាយទៅខ្ញុំបើកក៏ដែរបានរបស់ល្អទេ bro នេះគាត់មកបញ្ជាក់ប្រាប់យើងទៀតឥឡូវធ្វើការចុចទៅពីទៅពីសិនមកបាទហើយបន្ទាប់ពីហ្នឹងមកអត់មានអីធ្វើទេគ្នាយើងការរំរបស់យើងគឺត្រូវបានបញ្ចប់ហើយហើយចុងវីដេអូនេះខ្ញុំក៏មាន challenge ឲ្យគ្នាយើងលេងដែរបាទខ្ញុំឲ្យគ្នាយើងទាយថាទឹក master ខ្ញុំមានប៉ុន្មានបាទអាទឹក10លានណាគ្នាយើងអឺទាយត្រូវខ្ញុំនឹងឲ្យផ្លែឈើទៅគ្នាយើងហើយមួយផ្លែបាទតែហ្នឹងតម្លៃមួយ B ដែរគ្នាយើងនិយាយទៅសម្រាប់អ្នកនរគ្នាតំលេងដបងដបងអីហ្នឹងមួយ B ហ្នឹងច្រើនណាស់នេះយើងហើយផ្លែឈើខ្ញុំក៏អស់ថ្លៃត្រឹមហ្នឹងឯងបាទហើយខ្ញុំចង់បញ្ជាក់គ្នាយើងអំពី Game Arise អឺមានគ្នាយើងមកសួរខ្ញុំថាបងមិនអត់ឃើញចេញ episode តគឺដោយសារចេះគ្នាយើង Arise វា update លឿនពេកអញ្ចឹងហើយចាំខ្ញុំធ្វើវីដេអូបញ្យល់គ្នាយើងមួយមួយពីការ update វាហ្មងទៅព្រោះអាការខ្ញុំធ្វើវីដេអូ Arise ហ្នឹងវាអត់សូវមានអីច្រើនទេគ្នាយើងតែដល់ពេលឥឡូវវាចេញ level យើងវាចេញ accessory ពាក់អីមកច្រើនណាស់ហើយឥឡូវនេះខ្ញុំនឹងព្យាយាមធ្វើវីដេអូឲ្យជាប់វិញគ្នាយើងក្នុងមួយអាទិត្យអីខ្ញុំនឹងព្យាយាមធ្វើឲ្យបាន2វីដេអូទៅ3វីដេអូអញ្ចឹងហ្នឹងហើយគ្នាយើងបគ្នាយើងចង់លេងគ្នាច្រើនហើយគ្នាយើងអាច join Discord ខ្ញុំបានអឺ link ខ្ញុំដាក់នៅក្រោម comment ណាគ្នាយើងកុំភ្លេច comment ទាយផងបាទថាទឹក master ខ្ញុំមានប៉ុន្មានច្រើនទេ5ចុះក្រោមបើគ្នាយើងអត់យកផ្លែឈើក្នុងហ្គេមដាំតាណាំខ្ញុំឲ្យធារិចគ្នាយើងមួយហើយហ្នឹងឯងគ្នាយើងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងជួបគ្នាវីដេអូក្រោយបាទ រាត្រីសួស្តីសុបិនល្អយ៉ាត់ខ្មោចចាប់ច្បាច់ពងកដបាយបិទ។